សួស្តីប្រិយមិត្តដែលតាមដានរៀនភាសាថៃជាមួយនឹង Channel Thalassan Bethat ក្នុងថ្ងៃនេះខ្ញុំនឹងមករៀនអំពីពាក្យជាសំណួរដែលហៅថា question word មានដូចជាពាក្យថា what who where when why how how much how many តើពាក្យទាំងអស់នេះយើងប្រើជាភាសាថៃទាំងអស់តើយើងត្រូវសិក្សាទាំងអស់គ្នាពាក្យដំបូងដែលយើងគប្បីសិក្សាគឺពាក្យថាម៉ៃពាក្យនឹងអត្ថន័យស្មើដូចគ្នាដែលយើងប្រែមានន័យថាទេឬក៏អត់ទេគឺជាពាក្យដែលយើងប្រើសម្រាប់សាកសួរសំណួរជាចំទៅគឺពាក្យហ្នឹងគឺសម្រាប់ប្រើជាសំណួរនៅខាងចុងប្រយោគខ្ញុំឧទាហរណ៍ដូចជាពាក្យថាខុនឆប់កាហ្វេម៉ៃខុនឆប់កាហ្វេម៉ៃតើអ្នកចូលចិត្តកាហ្វេទេតើអ្នកចូលចិត្តកាហ្វេទេ Do you like coffee? Do you like coffee?ឆៃម៉ៃឆៃម៉ៃមែនទេមែនទេ is that right is that right ជាពាក្យអសូននៅកញ្ចុងប្រយោគដូចគ្នាខុនចាំមកយាមកម្ពុជាឆៃម៉ៃខុនចាំមកយាមកម្ពុជាឆៃម៉ៃអ្នកចង់មកទស្សនាប្រទេសកម្ពុជាមែនទេអ្នកចង់មកទស្សនាប្រទេសកម្ពុជាមែនទេ you want to visit cambodia don't you you want to visit cambodia don't you ពាក្យទី3ឬយ៉ាងឬយ៉ាងឬយ៉ាងឬនៅ yet ខ្ញុំឧទាហរណ៍ដូចជាពាក្យថាងួងនอนឬយ៉ាងងួងនอนឬយ៉ាងងុយដេកឬនៅខ្ញុំប្រើពាក្យអញ្ចឹង are you sleepy ទី4ឬប្លាវតែដោយច្រើនពេលភាសានិយាយគេច្រើនតែប្រើពាក្យថាឬបោសុបាយនេះឬបោចាំចឹងទៅអញ្ចឹងពាក្យហ្នឹងប្រែថាឬអត់ or not ខ្ញុំឧទាហរណ៍ខ្លួនចាប់ไปឬប្លាវខ្លួនចាប់ไปឬប្លាវអ្នកទៅអត់សួរអ្នកទៅអត់ are you going or not ใครអ្នកណាឬនរណាភាសាអង់គ្លេស who ឧទាហរណ៍ថាខូនមកកັບใครខូនមកកັບใครតើអ្នកមកជាមួយអ្នកណាតើអ្នកមកជាមួយអ្នកណា Who do you come with ឬក៏ Whom do you come with អរ៉ៃអ្វី What ឧទាហរណ៍ថាខូនមកអរ៉ៃអ្នកឯងមើលស្អីអ្នកឯងមើលស្អី What are you looking at តនៃពេលណាឬខ្មែរយើងភាសានិយាយហៅថាអង្កលម៉ោងអង្កលគឺប្រើពាក្យតនៃនឹងឯងតិចរូននឹកឃើញយីអាពេលណាចេះដល់ពេលប្រើពាក្យអង្កលលេងរូននឹកមិនឃើញគឺគេប្រើពាក្យនឹងឯងភាសាអង់គ្លេសគេប្រើពាក្យ when ឧទាហរណ៍ថាខូនចាំមកសមគ្រានតនៃខូនចាំមកសមគ្រានតនៃតើអ្នកនឹងមកចុះឈ្មោះចូលរៀនពេលណាតើអ្នកនឹងមកចុះឈ្មោះចូលរៀនពេលណា When will you enroll ឬយើងអាចនិយាយទៀតថា When will you enroll for your study? ចឹងពាក្យនឹងប្រើអញ្ចឹងក៏បានដែរទីណៃឬក៏ណៃពាក្យពីរនឹងយើងអាចនិយាយបានមួយណាក៏បានដែរអញ្ចឹងយើងអាចប្រែថាទីណាឬក៏កន្លែងណាពាក្យនឹងស្មើគ្នាភាសាអង់គ្លេសយើងប្រើតែប្រមាត់ក៏បានហើយយើងប្រើពាក្យថា where ឬក៏យើងអាចប្រើម្យ៉ាងទៀត in what place អញ្ចឹងក៏បានដែរឧទាហរណ៍ថាខ្លួនចាប់ไปเรียนต่อที่ไหนខ្លួនចាប់ไปเรียนต่อที่ไหนខ្លួនចាប់ไปเรียนต่อที่ไหนតើអ្នកចង់ទៅរៀនតនៅឯណាតើអ្នកចង់ទៅរៀនតនៅឯណា Where do you want to continue your study យ៉ាងไงយ៉ាងម៉េចដោយម្ដេចឬក៏របៀបណាយ៉ាងម៉េច
ដោយម្ដេចឬរបៀបណា How How ឧទាហរណ៍ខ្លួនមកที่นี่ได้ยังไงខ្លួនมาที่นี่ได้ยังไงខ្លួនมาที่นี่ได้ยังไงអ្នកមកទីនេះដោយរបៀបណាអ្នកមកទីនេះដោយរបៀបណា How do you come here How do you come hereតែពេលយើងនិយាយយើងនិយាយញាប់យើងអាចនិយាយថា How do you come here? ថៅរ៉ៃថៅរ៉ៃថៅរ៉ៃប៉ុន្មានឬក៏ប៉ុណ្ណាប៉ុន្មានឬក៏ប៉ុណ្ណា How much? How much? រាខាថៅរ៉ៃរាខាថៅរ៉ៃតម្លៃប៉ុន្មានតម្លៃប៉ុន្មាន How much does it cost?How much does it cost? ឬក៏យើងប្រើពាក្យថា How much is it? How much is it? អានឹងគឺប៉ុន្មានតែបើយើងអាចប្រើពាក្យថាប៉ុណ្ណាឧទាហរណ៍ថាខួនរកខ្ញុំថៅរ៉ៃខួនរកខ្ញុំថៅរ៉ៃអានឹងក៏បានដែរតែអ្នកឆ្លងខ្ញុំប៉ុណ្ណាអញ្ចឹងទៅណាគីគីចឹងគីមានន័យថាប៉ុន្មានគីប៉ុន្មានពីច្រើនគេប្រើបន្ទប់អំពីគីទៅគឺយើងផ្លាស់គេហៅលក្ខណៈណាមក្នុងភាសាថៃហ្នឹងគឺលក្ខណៈណាមមានន័យថា classifiers ឧទាហរណ៍ដូចជាមនុស្សយើងប្រើពាក្យអ្នកអាហ្នឹងគេហៅថាលក្ខណៈណាមហ្មងអញ្ចឹងយើងប្រើមនុស្សគីខុនអញ្ចឹងតែបើប្រើសត្វតួគីតួអញ្ចឹងបន្ទាប់ពីគីទៅផ្លាស់លក្ខណៈណាមហ្នឹងហើយនៅក្នុងន័យថា how many how many ឧទាហរណ៍ថាខុនរៀនវ៉ាន់លក្ខីឈូមងខូនរៀនវ៉ាន់លាក់គីឈូម៉ងតើអ្នករៀនក្នុងមួយថ្ងៃប៉ុន្មានម៉ោងគីឈូម៉ងប៉ុន្មានម៉ោង How many hours do you study per day? How many hours do you study per day? ทำไมทำไมทำไมមានន័យថា had away ឬក៏ធ្វើអី had away ឬក៏ធ្វើអីអឺសូមបញ្ជាក់បន្តិចថាកាលណាគេប្រើថា had away គឺគេដាក់នៅពីមុខប្រយោគអញ្ចឹងណាគេដាក់នៅមុខប្រយោគប៉ុន្តែកាលណាគេដាក់កញ្ចុងប្រយោគពាក្យហ្នឹងមានន័យថាធ្វើអីយល់អញ្ចឹងពាក្យហ្នឹងមានន័យថាធ្វើអីខ្ញុំឧទាហរណ៍ដូចជាក្នុងទីនេះគឺពាក្យថា rakshan thammai rakshan thammai ស្រឡាញ់ខ្ញុំធ្វើអីស្រឡាញ់ខ្ញុំធ្វើអីប៉ុន្តែយើងហ្នឹងហើយយើងអាចនិយាយភាសាអង់គ្លេសថា for what do you love me ឬក៏ why do you love me for what អូខ្ញុំភ្លេចពាក្យ me មួយដូចក្នុងប្រយោគនេះគេប្រើពាក្យថាทำไมถึง Rakshan ทำไมถึง Rakshan ហេតុអ្វីបានជាស្រឡាញ់ខ្ញុំហេតុអ្វីបានជាស្រឡាញ់ខ្ញុំឃើញគេប្រើពាក្យថាដល់ពេលយើងកណ្ដើមប្រយោគគឺពាក្យថ្មីហ្នឹងគេប្រែថា had away នឹងកំណត់ចំណាំហើយពាក្យធឹងកាលណាគេប្រើពាក្យថ្មីជាងការគេប្រើបន្ទាប់មកគេប្រើពាក្យធឹងធឹងហ្នឹងប្រែថាបានជាកន្លែងនេះមិនប្រែថាដល់ទេប៉ុន្តែជាទូទៅធឹងយើងប្រែថាដល់អញ្ចឹងណាធឹងប្រែថាដល់ប៉ុន្តែកន្លែងនេះមិនមែនប្រែថាដល់ទេប្រែថាបានជាថ្មីធឹងរកឆាន់ហើយអ្វីបានជាស្រឡាញ់ខ្ញុំហើយវាមាននៃច្រើនណាធឹងនឹងវាមើលទៅតាមប្រយោគអញ្ចឹងណាមើលតាមប្រយោគប៉ុន្តែក្នុងទីនេះគឺវាត្រូវទៅប្រែថាអញ្ចឹងនឹងគឺជាពាក្យដែលខ្ញុំលើកឡើងប៉ុណ្ណឹងតកតងជាមួយនឹងពាក្យសំណួរអញ្ចឹងបើសិនជាបងប្អូនគិតថានៅមានពាក្យខ្លះដែលយើងអាចថាមានជាសំណួរដែលវាអាចបង្កើតជាប្រយោគសំណួរបានបងប្អូនអាច comment ពីក្រោមនឹងមកខ្ញុំនឹងព្យាយាមស្រាវជ្រាវហើយក៏ដូចជាអាចបកប្រែជូនបងប្អូនអ្នកដែលខំសិក្សាជាមួយនឹង Channel Talisman with បាន Talisman with Tat នេះបានហើយសូមបញ្ជាក់ផងដែរថារាល់វីដេអូដែលខ្ញុំបង្កើតទៅគឺបើសិនជាបងប្អូនគិតថាចង់បាន slide អានេះខ្ញុំនេះណាគាត់ថាចង់បាន slide ដែលពាក្យដែលខ្ញុំធ្វើហ្នឹងអាច comment email អីក៏បានខ្ញុំនឹងផ្ញើជូនចង់បាន slide មួយណា comment email នឹងពីក្រោមហ្នឹងទៅខ្ញុំនឹងផ្ញើជាលក្ខណៈ soft ឲ្យមានន័យថាចង់បាន soft ឬក៏ចង់បាន slide មួយមួយអញ្ចឹងណាព្រោះឲ្យបងប្អូនខ្លះគាត់ចង់គាត់ធ្លាប់ឆាតមកថាគាត់ចង់បាន slide នឹងដើម្បីយកទៅរៀនធ្វើអញ្ចឹងបើសិនជាបងប្អូនចង់បាន
អើខ្ញុំនឹងធ្វើជូនមិនថាខ្ញុំផ្ញើជូនអត់គិតជាទឹកប្រាក់អត់គិតជាអីទេអូខេអានឹងគឺសម្រាប់បងប្អូនអ្នកដែលចង់តាមដានសិក្សាខ្ញុំសប្បាយចិត្តនឹងរីករាយនឹងជួយអូខេអញ្ចឹងប៉ុណ្្នឹងចុះសម្រាប់ការតាមដានទស្សនានៅថ្ងៃនេះហើយយើងជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ